Assalamualaikum warahmatullahi wabarakatuh. Salam hormat ដល់បងប្អូនទាំងអស់គ្នាដែលជួយចាត់តាមតាមជាមួយនឹង page ដែលលើកឡើងជាលក្ខណៈសង្ខេបខ្លីៗវាក៏ពិសារកដែលទាំងនេះគឺជាការរំលឹកចំពោះបងប្អូនទាំងអស់គ្នាហើយយើងខានជួបគ្នារយៈពេល2ខែមកហើយដោយសារតែខ្ញុំរវល់ជាមួយនឹងការងារតិចតួចនៅតាមប្រទេសហើយអញ្ចឹងជាអ្នកមាត់មួយដែលជាឱកាសមួយដែរខ្ញុំបានធ្វើវីដេអូខ្លីៗបន្តទៀតសម្រាប់រំលឹកដល់បងប្អូនឬក៏អ្នកដែលសិក្សានៅវាក៏ភាសាអារ៉ាប់ហើយចង់ស្វែងយល់អំពីវាក៏ក្នុងភាសាអារ៉ាប់អញ្ចឹងទីវីដេអូមុនខ្ញុំបាននិយាយអំពីអត្តវាក្យអត្តវាក្យគឺយើងដឹងហើយថាវាមាន4ប្រភេទអត្តវាក្យគឺទី1ណាទុនទី2តូគីតបដលហើយនឹងអតោយើងនៅលើកឡើងពីចំណុចមួយមួយហ្នឹងអញ្ចឹងថ្ងៃនេះយើងនិយាយពីណាត់មុនសិនណាត់គឺឬក៏យើងស្គាល់ថាជាស៊ីហ្វាសនោះវាជាប្រភេទអ៊ីស៊ីមដែលសំដៅលើស៊ីហ្វាសលក្ខណៈរបស់អ៊ីស៊ីមដែលនៅពីមុខវាហើយអ៊ីស៊ីមដែលនៅពីមុខវានោះទៀតសោតគឺត្រូវបានគេឲ្យឈ្មោះថាមិនអ៊ូតិនឬក៏មូស៊ូហ្វិនអញ្ចឹងណាត់អាយអ៊ីស៊ីមដែលនៅខាងមុខវាគឺគេឲ្យឈ្មោះថាមិនអ៊ូតុនឬក៏អានេះគេឲ្យថាឈ្មោះស៊ីហ្វាអាយអ៊ីស៊ីមដែលនៅខាងមុខវាគេឲ្យឈ្មោះថាម៉ូស៊ូហ្នឹងម៉ូស៊ូហ៍ចឹងយើងមើលឧទាហរណ៍មកឧទាហរណ៍ទាំង3ដែលខ្ញុំបានលើកឡើងនៅលើនេះគឺទី1 هذا قلم جديد هذا قلم جديد ចឹង جديد នេះគឺជាណានដែលវាបញ្ជាក់អំពីស៊ីហ្វាតឲ្យអ៊ីស៊ីមដែលនៅខាងមុខវាកលាមជាឌីតឬក៏កលាមកូឌីមឬក៏កលាមមកសូរអញ្ចឹងវាបញ្ជាក់ឲ្យឬក៏វាបញ្ជាក់អំពីលក្ខណៈរបស់អ៊ីស៊ីមដែលនៅខាងមុខវាហាដាកលាមជាឌីតហាដាកលាមកូឌីមហាដាកលាមមកសូរឧទាហរណ៍ផ្សេងផ្សេងទៀតអញ្ចឹងជាឌីតគឺជាណាតកលាមគឺជាមនអូតអតតាលីបុលមូអាត់ទីបមហបូបطالب المؤدب محبوب يسكت كون بي المؤدب គឺជាណាត់ហើយ الطالب គឺជាមនអូតដែលយើងដឹងហើយថា الطالب المثالي ឧទាហរណ៍ الطالب المؤدب الطالب المثالي ឬក៏ الطالب المجتهد ផ្សេងផ្សេងទៀតអញ្ចឹងទាំងនេះគឺជាអ្វីដែលឬក៏ជាអ៊ីស៊ីមដែលវាបញ្ជាក់លក្ខណៈទៅឲ្យអ៊ីស៊ីមនៅខាងមុខវិញ شكر المعلم الطلاب المجدين في دروسهم អញ្ចឹងយើងឃើញនៅក្នុងប្រយោគចុងក្រោយនេះគឺវាមានការខុសប្លែកពីខាងលើតិចដោយសារខាងលើយើងឃើញថាមនអូតគឺជាអ៊ីស៊ីមម៉ារហ្វូហើយអត្តារីបូនៅជួរទី2នេះមនអូតុននេះគឺជាអ៊ីស៊ីមដែលម៉ារហ្វូដែលម៉ារហ្វូពីតំម៉ាម៉ារហ្វូពីតំម៉ាដែលនៅក្នុងឃ្លាទី3នេះ شكر المعلم الطلاب المجدين المجدين គឺជាណាអាត់មនសូបដូចជាណាអាត់ដែលមនសូបដោយសារអីដោយសារតែមនអ៊ូតរបស់វា الطلاب គឺជាមហ្វូលបី شكر المعلم فعل وفاعل الطلاب مفعول به منصوب ហើយ علامه នៃការមនសូបរបស់វាគឺ الفتحهអញ្ចឹងណាត់របស់វាក៏ត្រូវតែមិនសូបអញ្ចឹងហើយបានគេឲ្យឈ្មោះថាអត្តវាក្យគឺជាប្រភេទអ៊ីស៊ីមដែលតាមអ៊ីស៊ីមដែលនៅខាងមុខអញ្ចឹងកាលណាគេមិនសូបវាក៏មិនសូបអញ្ចឹងអត្តលាបមិនសូបបិលហ្វាតាលិអានហូជាមអូអត្តកសីរអលមូជីឌីនគឺជាណាត់មិនសូបគឺជាណាត់មិនសូបវ៉ាអាឡាមាតុនស្បីអលយ៉ាហ្វីឌូរូស៊ីហឹមជាររមជ្រូរវ៉ាមូដាហ្វហើយអញ្ចឹងយើងឃើញនៅក្នុងឧទាហរណ៍ទាំង3នេះគឺជាឧទាហរណ៍ងាយងាយសម្រាប់យើងអនុវត្តចំពោះលំហាត់ដែលមាននៅក្នុងវីដេអូក្រោយអ៊ីនសាអល់ឡោះតាឡាសូមបញ្ចប់បិលឡាហ៊ីតូហ្វិកវ៉ាលហ៊ីដាយ៉ាអស្សាឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុហ៍